បាទមកដល់ថ្មីមួយគ្រឿងទៀតហើយល្អំលពូបងប្រុសបងស្រីតាមបណ្ដារាជធានីខេត្តជាទីគ្រប់និងជាទីរាប់អានថ្មីថ្មីកាត់បានហើយប្រភេទមេឡានតែម្ដងជាមួយម៉ាស៊ីនស្ងាត់ប្រអប់លេខរត់ស្រួលប្រព័ន្ធភ្លើងឯនៅដំណើរការទាំងអស់ផ្លាកលេខពោះទៀតបងបងប្អូនណាបាទ 2G បាទចង់អ៊ំពូមីងចង់បានឡានស្អាតតម្លៃសមរម្យតម្លៃក្រោមទីផ្សារអ៊ំពូមីងចំណាយពេលបាទទស្សនាការ live ជាមួយនឹងខ្ញុំបាទតាំងពីដើមដល់ចប់ទាំងអស់គ្នាបាទចង់ដឹងឡានស្អាតស្អាតការធានាឯកសារគ្រប់បងបងណាបាទបាទខ្ញុំបាទទៅយកមកឡើងឈៀកបាទ2027ថ្ងៃ17ហ្នឹងតែម្ដងអ៊ំពូមីងណាបាទថ្ងៃ17បាទបាទនេះយើងមកឡើងឈៀកចំថ្ងៃទី17ហ្នឹងតែម្ដងអ៊ំពូមីងណា17បាទហើយពុនផ្លូវគល់មញ៉ែតគឺមានសពគ្រប់អ៊ំពូមីងហើយការលេងតុបតែងបាទកឡោកចក់អីហើយអ៊ំពូមីងណាបាទកឡោកចក់ហើយចឹងជាមួយនឹងឯកសារគ្រប់អ៊ំពូមីងណាបាទហើយជាមួយនឹងប្រភេទឡានបាទម៉ាស៊ីននៅស្ងាត់ណាស់អ៊ំពូមីងបាទម៉ាស៊ីនអេមបាទម៉ាស៊ីនកំពុងតែឆេះអ៊ំពូមីងណាបាទហើយស្ងាត់ឈឹងបាទដាក់ឲ្យគៀកចឹងតែម្ដងបាទម៉ាស៊ីនស្ងាត់ណាស់អ៊ំពូមីងណាបាទបាទម៉ាស៊ីនស្ងាត់និយាយរួមអេមណាស់ហើយ ABS ហើយនៅដំណើរការល្អជាន់សឹបសឹបសាច់ដែកក្លុកលៀតអ៊ំពូមីងណាបាទសាច់ដែកក្លុកលៀតគឺនៅមកស្អាតបាទនៅបញ្ជ្រុយនៅភ្លីនៅអសវានៅទាំងអស់អ៊ំពូមីងហើយជ័រគ្រឿងគ្រូអីគឺនៅអេមណាស់អ៊ំពូមីងនេះឃើញហ្នឹងបាទបាទជ័រគ្រឿងគ្រូគឺនៅមកស្អាតបាទគឺនៅមកស្អាតបាទអញ្ចឹងអ៊ំពូមីងចង់បានបាទអឺកុំតាន់អាលអូសទៅណាចំណាយពេល3 4នាទីមកសាច់ដំបូលនេះនៅស៊ីនទាំងអស់អ៊ំពូមីងណាបាទពាក់ព័ន្ធខាងក្នុងអ៊ំពូមីងជាងទ្វារបាទអ៊ំពូមីងឃើញជាក់ស្ដែងអត់មានទាស់មានទើសទេបាទតាំងជ័រជ័រតាំងស្បែកដៃទាញទ្វារតើមានសឹកទេអ៊ំពូមីងនោះបាទបាទជ័រស្បែកខាងក្នុងនិយាយរួមខាងក្នុងវិញនៅមួយលះបាទបាទលេងសពគ្រប់អ៊ំពូមីងបាទលេងសពគ្រប់បាទខាងក្នុងពូកអីគឺប្រភេទកម្មញ៉ៃស៊ីនអ៊ំពូមីងបាទហើយធ្នឹមអីគឺនៅបោះវាទាំងអស់តែមកោតកែតអីគឺនៅទាំងអស់អ៊ំពូមីងនោះបាទភ្លីស៊ីនអ៊ំពូមីងបាទបាទហើយលេងតុបតែងសពគ្រប់ហើយបាទអ៊ីណុកប្រឈរផ្ដេក UV បាទហើយទ្វារខាងក្រៅដូចគ្នាបងប្អូនណាបាទបាទទ្វារខាងក្រៅដូចគ្នាបាទនៅមកភ្លឹងដូចអ៊ំពូមីងឃើញហ្នឹងបាទអត់ទាន់មានបាក់បាយរហែកស្បែកអីទេបាទសាច់ដែកទ្វារក៏អត់ទាន់មានពុកដែរហើយជាមួយនឹងកឡុកកលៀតគឺនៅមកអែមបាទកឡុកកលៀតគឺនៅមកស្អាតអ៊ំពូមីងណាបាទបាទភ្លីពុកអីខាងក្រៅដូចគ្នាបាទអត់ទាន់មានរហែកអីទេអ៊ំពូមីងណាបាទបាទអញ្ចឹងអ៊ំពូមីងកលេចមើលពីក្រោយទៅមុខបាទដៃចង្កូតស្រោមដៃចង្កូតកងតាក់វលីមព្រមសិនជាគឺនៅរបស់វាទាំងអស់អត់ទាន់បាក់បាយអត់ទាន់បាត់ទេបងប្អូនបាទហើយផ្នែកខាងកង់វិញគឺនៅប្រើបានហើយបាទនៅ75%ហើយយ៉ាន់យើងលេងហើយថ្មីស្អាតតាមបួរលេងពណ៌ស្លាទុំហើយបាតធានាឲ្យថាមកស្អាតមកខ្ចីបាទមិនបាច់ភ័យព្រួយរឿងពុកច្រេះទេអ៊ំពូមីងណាបាទបាទអ៊ំពូមីងក៏លេខមកមើលសាច់ដៃផ្នែកខាងក្រៅចំហៀងខាងឆ្វេងនេះគឺនៅស្មើនៅភ្លឹងបងប្អូនបាទបាទកម្របកង់សគួយក៏នៅបោះវេស៊ីនដែរបងប្អូនណាបាទកម្របកង់សគួរបាទនៅបោះវេស៊ីនអញ្ចឹងខ្ញុំបាទបង្ហាញផ្នែកខាងក្រោយទៀតបាទជាមួយនឹងផ្នែកខាងក្រោយនេះដោយតែប្រិមិត្តពុកម៉ែអ៊ំពូមីងបានឃើញហើយការបង្ហាញក៏បង្ហាញចំចំច្បាស់ច្បាស់ដែរបាទសាច់ជ័រអត់ទាន់មានប្រេះបែកអីទេអ៊ំពូមីងណាហើយសាច់ដែកគឺនៅមកស្អាតបាទបាទហើយបញ្ជាក់តិចបាទយកមកឡើងឈៀកគឺជាប់ហើយអ៊ំពូមីងណាបាទនេះសិតតែកន្លែងឡើងឈៀកទេអ៊ំពូមីងណាបាទបាទឈៀកហើយឈៀកជាប់ហើយបាទឈៀកជាប់ហើយអ៊ំពូមីងបាទឈៀកឈៀកដូចខ្ញុំបានបង្ហាញពីខាងដើមហ្នឹងថ្ងៃ17ហ្នឹងបាទបាទកឡុកកលៀតគឺនៅមកខ្ចីអ៊ំពូមីងហើយបាទសាច់ដែកសប្រេះខាងក្រោយជាប់សប្រេះវិញនៅមកស្អាតបងបងឃើញហើយបាទតាំងពីកម្មញ៉ៃគាត់ប្រើថែណាសុំតែកម្មញ៉ៃអត់មានប្រឡាក់អត់មានរហែកអីបន្តិចអ៊ំពូមីងបាទបាទសាច់ដែកភ្លីស៊ីនបាទនៅទាំងអស់បាទហើយបាតវិញមកខ្ចីអ៊ំពូមីងហើយបាតបាទបាតខ្ចីញញហ្មងអ៊ំពូមីងបាទបាតខ្ចីញញបាទបាទបាតនិយាយរួមធានាឲ្យមកខ្ចីអ៊ំពូមីងបាទអត់មានបៀកមានបាញ់ទេបងប្អូនណាបាទបាតគឺនៅមកខ្ចីបងប្អូនណាបាទបាទអញ្ចឹងជួបជាមួយនឹងខ្ញុំបាទផ្នែកស្ដាំជាមួយផ្នែកខាងស្ដាំជាងទ្វារបាទអត់មានទាស់មានទើសទេអ៊ំពូមីងណាបាទធានាឲ្យបាទអត់ទាន់មានរហែកពុកច្រេះបាទសាច់ដែកអ៊ំពូមីងឃើញទេបាទនៅមកភ្លឹងសាច់ដែកបាទលះល្អណាស់បាទជាមួយនឹងកង់នៅប្រើបានជាមួយនឹងសាច់បាតអីគឺនៅមកខ្ចីទ្វារមុខដូចគ្នាបងប្អូនណាបាទទ្វារខាងមុខបាទអត់មានទាស់មានទើសទេបាទបាទតាប្លូបំរើតាប្លូប្រដាប់ដាក់អីវ៉ាន់គឺនៅដំណើរការល្អព្រមសិនជាអីមកស្អាតហើយនេះទៅឡើងឈៀកថ្មីថ្មីហ្នឹងអ៊ំពូមីងណាបាទបាទចូលរួចរាល់ឡើងអ៊ំពូមីងបាទចង់បាន CRV ប្រភេទឡានស្អាតម៉ាស៊ីននៅស្ងាត់ប្រអប់លេខរត់ស្រួលពុកម៉ែបងប្អូនមកមើលដល់កន្លែងទីតាំងខ្ញុំបាទផ្ទាល់បានបាទជាមួយនឹងលេខ Telegram ទាំង3ប្រព័ន្ធហ្នឹង012ហ្នឹងបាទ Smart 015 97 071អញ្ចឹងខ្ញុំបាទគ្រប់ជម្រាបលាពុកម៉ែបងប្រុសបងស្រី។